ៀបសູ້មុខថ្មីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមានមុខប្រហូបចាមកមុខតិចតែណាជាមួយនឹងការចាស្លចាជាមួយនឹងមកកងឆាខ្ទិះណាបងប្អូនតោះឥឡូវយើងទស្សនាគ្រឿងផ្សំទាំងអស់គ្នាចាមានបកងមានជាមួយនឹងខ្ទិះដូងមកទេសឆាមកទេសបុកណាគ្រឿងក្រៅបងប្អូនអាចមើលចេះស្ដាយបានតោះឥឡូវយើងមកចាប់ប diagram ចាសម្អាតចា ជាមួយនៅបកងមកយើងយើងកាត់ចាកាត់ប្រុយចាពោះវាខាងក្រោមនឹងចេញចាហើយអឺចាយើងកាត់ក្បាលវាចឹងណាបងប្អូនចាកាត់វាហើយយើងច្វាច់យកអាចម៍វាចេញបងប្អូនអាចនឹងក្បាលវាហ្នឹងណាចាច្វាច់ដូចញោមបរហាងបងប្អូនចឹងមកចាមានដុំខ្មៅមួយនៅខាងលើចា នឹងដូចអាចរបស់វាចឹងចាយើងធ្វើវាឲ្យស្អាតចឹងណាបងប្អូនចាច្បាច់វាចេញចឹងមកចាហើយបងប្អូនកាត់ចាស់ជាមួយនឹងពោះខាងក្រោមរបស់បកកងចាហើយដៃរបស់វាក៏យើងទុកដាក់បោះចោលទេបងប្អូនកាត់ចាបែបហ្នឹងមកជាពីរជាពីរមកណាដៃវានឹងក៏ស្អាតដែរចាអានេះបកកងតលេណាបងប្អូនចាក្នុងវីដេអូនេះគឺខ្ញុំធ្វើចាប្រហែលជាចិត្ត2កន្លោ ចាស់ចិត្ត2គីឡូបកកងចាស់ខ្ញុំធ្វើម្ដងមួយម្ដងមួយចឹងមកណាចាស់ហើយបកកងនេះគឺសឹកស្វត់ឆ្ងាញ់ខ្លាំងណាបងប្អូនយើងយកមកស្លចាស់ខ្ទិះគឺលេខ1ហ្មងគឺឆ្ងុយតែម្ដងណាឆ្ងុយគ្រឿងហើយចាស់សាច់បកកងវិញគឺផ្អែមទៀតចាស់អញ្ចឹងបងប្អូនកាត់ដូចខ្ញុំបង្ហាញចឹងមកណាចាស់កាត់ពោះខាងក្រោមចាស់កាត់ក្បាលហើយច្រវាច់យកអាចវាចាស់ចាញ់នៅផ្នែកខាងក្បាលរបស់បកកងចាស់ច្រវាច់ហូតវាចេញមកចាស់ បន្តិចតិចយើងបងប្អូនណាច្រវាច់វាតិចតិចទេវាចេញមកអស់ហើយចាធំធំល្អមែនតើណាបកកងនេះចានេះវាខ្នាតលេខ1ចាកាត់វាចឹងមកបងប្អូនធ្វើមួយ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 តទៅដល់បកកងណាចាកាត់វាពោះចឹងមកឲ្យវាស្អាតចាដើម្បីយើងយកទៅចំអិនចា គឺវាមានអនាម័យហើយចាវាស្អាតញ៉ាំស្និទ្ធបងប្អូនចានេះកាត់ចឹងមកហើយយីបងប្អូនច្រវាច់ហ្នឹងហើយចាច្រវាច់ដូចក្នុងវីដេអូហ្នឹងមកវាមានខ្មៅខ្មៅនៅខាងលើកន្លែងក្បាលវាហ្នឹងបងដកវាចេញចឹងមកចាគឺស្អាតហើយណាចាហើយសម្រាប់ដៃវាកាត់ជាពីរជាពីរចាកាត់វាចឹងមកចាជាពីរជាពីរដៃហ្នឹងក៏សាច់ដែរជាមួយនឹងបកងទឹកសាបនឹងពួកដៃធំណាចា បងប្អូនអាយរៀនធ្វើបានណាចាវីដេអូនេះគេខ្ញុំធ្វើយឺតយឺតទេណាឲ្យបងប្អូនអូនមើលហើយវាច្បាស់ចាអត់ញប់ទេចាអញ្ចឹងកាត់អញ្ចឹងមកកាត់ខាងពោះចាព្រោះឯងបកកងយើងអត់អាចយកទៅដល់លៀងទឹកហើយដាក់ស្លបានភ្លៀងភ្លាមទេចាយើងត្រូវតែធ្វើវាសិនចាធ្វើវាសិនណាចាធ្វើសម្អាតលៀងទឹកលៀងអីបានស្អាតបានយើងចាប់ដើមយកទៅស្លចាល្អបកកងនេះចា ចឹងបងៗអាចរៀនធ្វើបានចានេះមុខមុខនេះឈ្មោះថាចាបកងឆាខ្ទិះចាជលក់នំប៉ាំងរបស់ឆ្ងាញ់ណាស់ទឹកវាចាបងប្អូនយកទៅជលក់នំប៉ាំងគឺអេមហ្មងណាចាកាត់វាចឹងមកបងប្អូនចាកាត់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 វាចឹងមកចាផ្នែកខាងពូផ្នែកខាងក្បាលចាផ្នែកខាងពូផ្នែកខាងក្បាលកាត់កាត់វាចឹងមកណាចាដើម្បីវាស្អាតចា ແນກກະບາອີ້ຈ້າបងໆຖືວ່າຈະຫວັດຍョອាច់ວິຈេញນະຈ້ານີ້ຮូតວິຈេញມາຈ້າຄົວວີຍັງບໍ່ຈະຫວັດເຈ е ຍັງຕົກຍືງ12ຍັງສະຫຼໍໂຕວິຊງាញ់ນະຈ້າຍັງໂຍຕາຝ្នែកຂ મા ງບន្តិចໃຫ້ຍົ້ມປະຫານໝັ່ນນັງມາຈ້າແລະລະຍິງລຸຍລອອອອຫັ້ນນະແລະລະຍິງຈັບດຳຈ້າມາດົກສມອາດຊູ່ມປາກອງຍິງຖືວ່າຈັ່ງນະປາກອງຍືງສະອາດຫຼໍຈ້າຍິງໂຍຕາສະຫຼໍຈ້າຄືຍິງ냠ສະໜັດນະຈ້າ ហ្នឹងហើយយើងដុសលៀងចឹងមកបងប្អូនព្រោះជ្រះស្អាតជ្រះថ្មីចេះយើងមកដុសបកងហ្នឹងចេះដុសពោះដុសខ្នងចេះដុសវាជ្រះចឹងណាបើកតិចតិចតិចចឹងមកចេះនិយាយទៅក្រំតាលៀងបកងឲ្យស្អាតចាក៏ចង់ញ៉ាំដែរដូចសារយើងសម្អាតបានស្អាតចឹងណាចេះ4 5ទឹកទៅបងប្អូនណាលៀងកាន់តែស្អាតលៀងកាន់តែច្រើនទឹកកាន់តែល្អចេះលៀងចឹងមកចេះហើយយើងដាក់មក like ចឹងមកណាចេះ នេះតើបកងនេះបងបងណាចេះបងបងចង់កំងមានលូដេតណាចាជាមួយនឹងបកងហ្នឹងចេះនេះដកវាចឹងមកចាខាងល្អថាបងប្អូនដឹកអត់ដឹងថាត្រូវស្លអីចាអាចមកសាក់ជាមួយនឹងបកងឆាខ្ទិះបានណាចាដាក់ខ្ទិះដងរៀងចន់ចាដើម្បីយើងជិះលក់នំប៉័ងអីឆ្ងាញ់ចាតែឥឡូវយើងចាប់ដើមលៀងហ្នឹងគេជោកជោកវាចឹងមកឲ្យវាជ្រុះដីចាលៀង3 4 5ទឹកមកណាមកថ្លាទឹកមកបងប្អូនណាចា អត់ខោតោះអីទេយើងលាងកាន់តែចានទឹកកាន់តែស្អាតបកងចែលាងវាចឹងមកចែនិយាយតែបកងនេះក៏ងណាលាងហើយគឺចង់និយាយថាក៏តែឃើញក៏ទំនងដែរណាចែយើងលាងកាត់ដៃកាត់ជើងវាស្អាតបាតចឹងទៅចែមុននឹងយើងរៀបយកទៅស្លចែ ល្អបងបកកអញ្ចឹងឥឡូវគឺរួចរាល់ហើយណាចាជាមួយនឹងការសម្បត្តិបកកឥឡូវយើងទៅមើលចាជាមួយនៅផ្នែកគ្រឿងផ្សំចាឥឡូវខ្ញុំចាប់តាមច្រាំចាជាមួយនឹងប្រទេសឆាអើដែលខ្ញុំបានត្រាំទឹកអង្វាញ់មិញហ្នឹងចាច្រាំវាបងប្អូនណាចាដាក់អឺជាមួយនឹងស្កថ្នោតយើងតិចទៅដើម្បីឲ្យអញ្ច្រាំឆាប់ឆាប់ម៉ត់ចាហ្នឹងហើយចាអញ្ច្រាំតតាមម៉ត់ទៅឥឡូវម៉ត់ហើយគឺខ្ញុំទុកម лай កសិនចា បន្ទាប់មកលែកសិនឥឡូវខ្ញុំចាប់ដើមចាដាក់ផ្ទះឡើងចាដើម្បីចាឆាគ្រឿងអានេះខ្ញុំប្រើខ្ទិះដើមចាខ្ទិះដើមខ្ញុំចាក់វាមិនតិកសិនមកចាខ្ទិះដើមខ្ញុំប្រើពាក់កណ្ដាលសិនណាចាដើម្បីយកមកឆាគ្រឿងចាវគ្គនេះខ្ញុំអត់ប្រើជាមួយនឹងភេងឆាដើម្បីខ្ញុំមកឆាទេគឺខ្ញុំឆាជាមួយនឹងខ្ទិះដើមតែម្ដងចាខ្ញុំឆាវាចុះឡើងចុះឡើងអញ្ចឹងទៅវារៀងខាប់ ចាឆាវាឡងរៀងខាប់តិចទៅចាបានខ្ញុំចាប់ដើមដាក់ជាមួយនឹងម្ទេសឆាដូចខ្ញុំបានច្រាំបាញ់មិញហ្នឹងដាក់ចោឆាវាដែរឆាចោឆាឡងអញ្ចឹងមកបងប្អូនណាចាអូយជាក្លិនឡឈ្ងុយជាមួយនឹងកបាខ្ទិះរបស់យើងណាចាបន្តមកទៀតចាគឺខ្ញុំមកថែមចាជាមួយនឹងអឺចាបើវាស្ងួតពេកបងប្អូនថែមជាមួយនឹងខ្ទិះចង្គង់តិចក៏ណាចាឆាចោឆាឡងវាចូលអញ្ចឹងហើយខ្ញុំដាក់ជាមួយនឹងគ្រឿងបុកចាគ្រឿងបុកហ្នឹងគឺមានអឺ ចាមិនដេមិនដេរមៀតអីនៅក្នុងនឹងហើយផ្ទំសោកធ្វើអីបុកចូលគ្នាអស់ហើយណាចាអញ្ចឹងវារឿងស្គួតខ្ញុំដាក់ខ្ទិះចង្ងតិចចាមកឲ្យវាខ្លោចចាសម្រាប់ខ្ទិះដើមហ្មងខ្ញុំដាក់ថាពាក់កណ្ដាលလေខ្ញុំទុកដាក់នៅពេលនៅចុងក្រោយចាហូបចិត្តស្អិនខ្ញុំបន្ថែមម្ដងទៀតណាចាហើយអានេះបងប្អូនចង់ដាក់ប្រហុកក៏បានចាចង់ដាក់កពីក៏បានដែរដាក់បន្តិចបន្តិចណាប្រហុកក៏ដោយកពីក៏ដោយដាក់មួយល្មមចាអញ្ចឹងឥឡូវវាគោកទៅនេះខ្ញុំថែមជាមួយនឹងខ្ទិះចង្ងចាឈ្ងុយ អឺខ្ទិះដើមជាមួយនឹងគ្រឿងបុករបស់យើងហើយមកទេសឆ្អាប្រហុកไอ้นឹងនិយាយទៅចាស់ក្លិននឹងឈ្ងុយណាចាបាញ់ឈ្ងុយខ្លាំងហ្នឹងបងប្អូនណាចាគាត់តែឃើញចាពណ៌សបល់ក៏ចង់ញ៉ាំដែរណាចាឥឡូវខ្ញុំចាប់ដើមដាក់ជាមួយស្លឹកខួយសោចាជាមួយនឹងដេងចាបន្ថែមទៀតចាដើម្បីឲ្យវាកាន់ឈ្ងុយចាឆាចុះឆាឡើងចឹងមកចាហើយសម្រាប់ចាអានេះខ្ញុំចាប់ដើមដាក់ជាមួយនឹងបិចេកតិចចា ជេងតិចតើឲ្យវាមានជាតិចែស្ករសចែស្ករសឲ្យអំបិលបងប្អូនកុំដាក់ច្រើនណាដោយសារតាមុនហ្នឹងគឺខ្ញុំដាក់ជាមួយនឹងបဟករៀងច្រើនណៃហីចែឲ្យខ្ញុំរោយជាមួយនឹងតាមមសៅសុបបន្តិចទេចែបងប្អូនចាក់ដាក់អំបិលក៏បានអត់ក៏បានទេណាចែដោយសារបဟកវារៀងប្រៃហីចែហើយឡើងខ្ញុំចាប់ដាក់ជាមួយនឹងបកង ចៃឆាអញ្ចឹងមកបងប្អូនហើយចារឿងអីมันឆ្ងាញ់ចៃបកងឆាខ្ទិះចារឿងអីมันឆ្ងាញ់ចៃឆាចុះឆាឡាងអញ្ចឹងមកចៃឥឡូវវារៀងគោកទៅខ្ញុំថែមខ្ទិះចង្ងទៀតហើយចៃនិយាយទៅខ្ទិះចង្ងយើងប្រើតអស់ខ្ទិះហ្នឹងចៃចាក់វាមកលិចបកងមកអានេះបងប្អូនដាក់ទឹករៀងចឿនក៏បានដែរចាដាក់ទឹកផុកផុកក៏បានដាក់ទឹករៀងចឿនក៏បានដែរបងប្អូនច្លក់នឹងប៉ាំងមកដាក់ទឹករៀងចឿនទៅចាឆាចុះឆាឡាងទៅគឺទឹកវាមកសធុះហ ប្រហែលជា10នាទីទៅចាបកកងយើងពុះហើយចាពុះគឺឆ្អិនហើយណាបងប្អូនណាចាគឺឆ្អិនហើយចាក់ក្លិនឡើងឈ្ងុយចាចាក់ក្លិនឡើងឈ្ងុយហ្មងណាចាត្រូវគ្រឿងចាឥឡូវគឺរួចរាល់ឆ្អិនហើយណាបកកងចាបន្ទាប់ពីវាពុះហើយគឺឆ្អិនហើយចាអញ្ចឹងបងប្អូនចង់ឲ្យវារិងរិងទឹកជាហ្នឹងបងប្អូនមក ng អស់វាបន្តិចទៀតណាចាឲ្យវារិងរិងទឹកចាហើយខ្ញុំចាប់ដើមភ្លក់មើលចានេះទៅរសជាតិគឺដាក់តាមម្ដងគឺត្រូវម៉ាច់ហ្មងចា មកម្ហូបនេះវារៀងត្រូវការរៀងផ្អែមបន្តិចចា៎ផ្អែមມັນឆ្ងាញ់ចាប្រៃអាចឆ្ងាញ់ណាចាអញ្ចឹងឥឡូវខ្ញុំចាប់ផ្ដើមដាក់ខ្ទិះចង្ងដល់ខ្ញុំបានຕົបមិនហ្នឹងចាដាក់ខ្ទិះចង្ងខ្ទិះដើមអស្ចារ្យដាក់ខ្ទិះដើមបើហើយចាដាក់ខ្ទិះដើមចាខ្ទិះដើមហើយរួយរអល័យចាខ្ញុំຕົបដាក់វាចងក្រោយបន្តិចហ្នឹងទៅដើម្បីឲ្យម្ហូបមួយនេះវាកាន់តែឆ្ងុយ ឥឡូវចាគឺរួចរាល់ហើយខ្ញុំចាប់ដាក់ម្ដូរដាក់ចានហ្នឹងបងប្អូនឆ្ងួយអាចាក្រាន់តែដុះក៏ស្រកទឹកមាត់ដែរគឺគឺឆ្ងួយខ្លាំងហ្មងណាចាជាមួយនឹងបកកងឆាខ្ទិះនេះបងប្អូនងាយងាយទេបងប្អូនអាចរៀនធ្វើបានណាចាដូចខ្ញុំបង្ហាញចឹងចាអត់អីប្រមាថទេធ្វើបកកងឲ្យស្អាតមានគ្រឿងក្រៅសពមុខចឹងមកយកមកស្លបាយណាចា ឈ្ងួយខ្លាំងបងប្អូនណាចាមាននំប៉័ងជលក់នំប៉័ងមកចាបើអត់ជលក់នំប៉័ងទេញ៉ាំជាមួយបាយចាគឺក៏អែមដែរចាបាយក៏បាយក្តៅហ្នឹងចាស្រូបជាមួយទឹកខ្ទិះរបស់យើងមកចាគឺជាតិតែម្ដងចាអញ្ចឹងរួចរាល់នេះណាបងប្អូនមុខម្ហូបចាបង្កងឆាខ្ទិះចាគឺរួចរាល់ហើយអរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការមើលវីដេអូមួយនេះណាចាអរគុណច្រើន